បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទវិលជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹង Channel វិធី CN ថ្ងៃនេះដែរវិធី CN មានចំណេះដឹងថ្មីមួយទាក់ទងទៅនឹងការ download នៅកម្មវិធី touch screen នៅលើកុំព្យូទ័របាទគឺមានលក្ខណៈ full version តែម្ដងបាទងាយៗទេក្នុងការ download និងរបៀបដំឡើងបងប្អូនគ្រាន់តែទស្សនាវីដេអូខ្ញុំទៅនឹងអាចធ្វើបានហើយបាទដើម្បីជាការលើកទឹកចិត្តនិងជាផ្ដល់កម្លាំងចិត្តហើយក៏ដូចជាការទទួលនៅវីដេអូពី Channel របស់ខ្ញុំបាទសូមជាការសំណូមពរសូមឲ្យបងប្អូនជួយចុចនៅ Subscribe ហើយសញ្ញាកណ្ដឹងហើយចុចយកពាក្យថា All នោះរាល់វីដេអូដែលខ្ញុំអាប់ឡូតទៅបងប្អូននឹងទទួលបានភ្លាមមុនគេតែម្ដងតោះបងប្អូនចូលទៅ download កម្មវិធីនឹងប្រើប្រាស់ទាំងអស់គ្នាកម្មវិធីនោះគឺមានឈ្មោះថា oCam បាទ oCam គឺថតទៅសំឡេងវាលឺច្បាស់ហើយរូបភាពវាគឺច្បាស់ត្រជាក់ភ្នែកតាមស្តង់ដារតែម្ដងតើបងប្អូនមុនដំបូងបងប្អូនបើកអ៊ីនធឺណិតមកហើយចូលទៅកាន់ browser សម្រាប់ខ្ញុំប្រើជ្រោមបាទបើកនៅលើជ្រោមបន្ទាប់មកនេះបងប្អូនសរសេរពាក្យ OC នេះ oCam នេះមក oCam download free Windows 10បងប្អូនไปតាមខ្ញុំចេះមកហើយចុចនៅលើវាមកបាទហើយវានឹងបង្ហាញផ្ទាំងមួយបែបនេះបាទវាមាន link ជាច្រើនសម្រាប់ឲ្យបងប្អូន download តែខ្ញុំសូមជាការសំដៅសូមឲ្យបងប្អូនចុចនៅលើនេះមកបាទ oCam download 2020 last test for Windows 10 Windows 8និង Windows 7បាទអាចប្រើប្រាស់នៅលើ3 Windows ហ្នឹងតែម្ដងបាទបងប្អូនចុចនៅលើវាមកបាទបន្ទាប់មកវាចេញពាក្យថា free download បងប្អូនចុចមកងាយទេរបៀបដំឡើងហើយរបៀបប្រើប្រាស់ចាំបងប្អូនចូលទៅនៅ link ខាងក្រោមវីដេអូនេះមកហើយខ្ញុំនឹងមានបង្រៀនអំពីការប្រើប្រាស់នៃកម្មវិធីនេះបាទបន្ទាប់មកបងប្អូនរើសចុចកន្លែងនេះមក browser នេះមកដើម្បីរើសទីតាំងសម្រាប់ខ្ញុំដាក់នៅលើ desktop ហើយចុចពាក្យថា save មកដើម្បីវា download ពេញវារត់ទៅចូលកន្លែង desktop ហ្នឹងបាទដើម្បីវារត់ចូលទៅលើ screen កញ្ចក់កុំព្យូទ័ររបស់យើងណាបងប្អូនបន្ទាប់មកចុចនៅលើពាក្យ download អធិស្ឋានខ្ញុំបាទសូមបែកមកវិញម្ដងទៀតបាទនេះបងប្អូនខ្ញុំចង់ប្រាប់បងប្អូនកន្លែងនេះតិចដោយសារខ្ញុំបែកមិញចង់ឲ្យបងប្អូន download ប្រើប្រាស់នៅកម្មវិធីនេះមកបាទរបៀបដំឡើងកម្មវិធីនេះសិនមកដើម្បីងាយស្រួលបានណាពេលយើងចុច download មកវានឹងចេញផ្ទាំងលើខ្ញុំចេះបានមានភាពងាយស្រួលបើសិនជាបងប្អូនមិនបានដំឡើងនៅកម្មវិធីនេះទេគឺវាញ៉ៃបងប្អូនតែវារត់ទៅណាវាពិបាកឆ្នេះខ្ញុំ recommend ឲ្យបងប្អូនដំឡើងកម្មវិធីនេះមួយសិនមកបាទរបៀបដំឡើងងាយទេ full version ដែរគឺបងប្អូនអាចចូលទៅមើល link ខាងក្រោមវីដេអូនេះបានខ្ញុំដាក់ link របៀប download នៅ file info នេះដើម្បីយកមកប្រើប្រាស់ឲ្យបានដូចខ្ញុំចេះមកដើម្បីមានភាពងាយស្រួលទេបងប្អូនខ្ញុំប្រាប់ឲ្យខ្ញុំថាមានភាពងាយស្រួលសម្រាប់បងប្អូនទេបាទបន្ទាប់មកបងប្អូនហើយយើងរើសនៅលើ desktop ហើយណាបាទនៅលើ desktop ហើយចុចពាក្យ save មកដើម្បីវារត់នៅលើកញ្ចក់កុំព្យូទ័ររបស់យើងបន្ទាប់មកបងប្អូនចុចពាក្យ start download មកហើយ back មកបាទបែកមកនេះដោយសារមាញ់ចុច2ដងដូច្នេះវាជាប់2ដងយើងលុបចេញមួយក៏បានដែរបាទនៅសល់មួយនេះបាទនេះ download បានមកហើយវានៅលើកញ្ចក់កុំព្យូទ័រដូច្នេះយើងដំឡើងវាបាទរបៀបដំឡើងងាយទេបងប្អូនគ្រាន់តែដាក់ cursor នៅលើវាហើយមកខាងស្ដាំចុចនៅលើពាក្យថា run as administrator នឹងមកបាទពេលនោះវានឹងចាប់ផ្ដើមធ្វើដំណើរការដំឡើងឲ្យយើងដោយយើងចុចទៅលើ browser បាទឧទាហរណ៍ខ្ញុំចុចនៅលើ desktop ដាក់នៅលើ desktop ក៏បានឬក៏ដាក់នៅលើ PC នឹងក៏បានបាទឧទាហរណ៍ដាក់នៅលើ
ដាក់នៅលើនេះចុះចុចនៅលើនេះមកយើងចង់ដាក់កន្លែងណាក៏បានដែរបងប្អូនចុចអូខេមកបាទនេះបាទបន្ទាប់ពីការយើងរើសទីតាំងកន្លែង browser នេះហើយបងប្អូនចុចយកពាក្យ next បាទមិនទាន់កន្លែងណាអាច comment សួរខាងក្រោមបានបាទបន្ទាប់មកវា completed 100%ហើយចុច finish បាទបន្ទាប់មកវាចេញបែបនេះយើងចុចពាក្យ install now បាទវាចេញផ្ទាំងបែបនេះមួយទៀតដើម្បីវា load នៅលើ screen ចកកុំព្យូទ័រដើម្បីយើងប្រើប្រាស់ងាយស្រួលក្នុងការប្រើប្រាស់ឡើយបងប្អូនចុចអូខេបាទបងប្អូនចុចនៅលើពាក្យ accept and the agreement នេះមកចុចពាក្យ next បាទងាយទេបងប្អូនរបៀបដំឡើងបាទដោយសារវាចេញ error អញ្ចឹងដោយសារអីបងប្អូនគឺអត់បញ្ហាទេសម្រាប់ខ្ញុំគឺដោយសារខ្ញុំបានដំឡើងកម្មវិធីនេះរួចហើយបាទដូច្នេះខ្ញុំកំពុងតែថតហ្នឹងក៏ប្រើកម្មវិធីនឹងដែរដូច្នេះគឺនេះវាចេញ error វាអត់អោយទៀតទេព្រោះខ្ញុំបាន download រួចហើយបាទបងប្អូនគ្រាន់តែធ្វើទៅតាមជំហានរបស់វាមកបាទចុចកន្លែង yes កន្លែងnext កន្លែង agree កន្លែងអីតាមការណែនាំរបស់វាតាមជំហានមកនឹងអូខេ 100% ហើយបងប្អូនតែសម្រាប់ខ្ញុំដំឡើងរួចហើយគឺវាអត់អោយទៀតទេបាទខ្ញុំសូមណែនាំតែដល់ត្រឹមចំណុចនឹងឯងដោយសារខ្ញុំកំពុងប្រើប្រាស់កម្មវិធីនេះបាទវាអត់ដំឡើងអោយទៀតទេឥឡូវខ្ញុំចុច back ទៅវិញបាទអរគុណបងប្អូនសម្រាប់ការទស្សនាយ៉ាងយកចិត្តទុកដាក់ចំពោះវីដេអូមួយនេះហើយបងប្អូនអាចចូលទៅ link ខាងក្រោមវីដេអូនេះបានខ្ញុំបានដាក់ link ជូនបាទជាចុងក្រោយខ្ញុំមានអ្វីទេនឹងសូមជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាបានកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំបាទលើកក្រោយទៀតបាទសម្រាប់ខ្ញុំបាទសូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងបាទសូមគោរពលា